អឺខ្ញុំត្រៀមខ្លួនប្រឹងមកធៀបឲ្យខ្លាំងជាងមុនបងពួកអីគេធ្វើមកវាយស្រុកខ្មែរដែរបងអឺចំនួនដៃគូរបស់យើងប៉ុននេះធ្លាប់ជួបឬធ្លាប់ឃើញការប្រកួតប្រភេទនេះធ្លាប់ឃើញការប្រកួតរបស់គាត់ហើយបងបើតាមយើងមើលឃើញសិក្សាពីគេទៅពីយើងគឺជាកីឡាករបែបអឺគាត់ជាកីឡាករបែបអឺវាយកុំមកគាត់ចូលគាត់ឡាំល្អអញ្ចឹងលោកនេះយើងដឹងថាគេយើងជួគេនេះគឺដឹងថាគេល្អគឺចាប់ឡាំជុំជឹងសម្រាប់ការប្រដៅបិទត្រៀមខ្លួនបើខាត់ទៅមិនដែរគឺខ្ញុំបើខាត់យកស្ទុះឲ្យបានច្រើនហើយនឹងតាត់អានឹងចែកទេឲ្យបានច្រើនអឺដោយសារតែយើងទៅវាយពីសព្ទាមកទៅវាអាចប៉ះពាល់កម្លាំងដូចជាឈឺខ្លួនជួយអីខ្លះអឺអត់ស្ូវឈឺខ្លួនណាបងអឺសម្រាប់យើងគិតថាការប្រកួតជាប់នេះគិតថាល្អសម្រាប់យើងគឺឲ្យយើងមានទុកវាយឬចែកកិច្ចការជាមុនឬក៏អឺវាចែកកិច្ចការច្រើនជាមុនហើយវាបានរឹងទៀតបងលោកនេះចុះសម្រាប់ការប្រកួតនេះយើងបដិញ្ញាឲ្យជឿជាក់ខ្លួនឯងបើដែរអឺលោកនឹងបដិញ្ញាថាយកឈ្នះបានអឺពេលយើងបានស្គាល់ពីគេច្បាស់នៅថាគេយ៉ាងម៉េចហើយនឹងមានការស៊ីបតុងបន្ថែមទៀតឬក៏យើងចង់ទៅបាយយកដល់នោះមានការស៊ីបតុងណាបងពួកអីខ្លោឃើញគាត់មកវាយយើងល្អដែរបងអឺយើងបានទៅពីគេខ្លះហើយអីក៏យើងត្រូវការស៊ីបតុងគេបន្ថែមទៀតដល់នោះយើងនៅស្អីខ្លាច់ពេលដែលយើងចូលទៅត្រង់តាំងវាអាចផ្លាស់ស្ងៀតចឹងហ៎បងអឺចឹងសម្រាប់ចំណុចលើកទី1នេះបដញ្ញាដូចជាជំនឿចិត្តរបស់អាចអឺបដញ្ញាថាយកចិត្តជំនះបានត្រៀមខ្លួនថាជឿជាក់ថាមួយសប្តាហ៍នេះខ្ញុំនឹងអាចយកចិត្តជំនះ